នៅកម្ពុជាគេឧស្សាហ៍ឃើញមានរឿងរ៉ាវចម្លែកចម្លែកច្រើនណាស់ទាំងនៅក្នុងឆាកនយោបាយក៏ដូចជានៅក្នុងសង្គមជាទូទៅដែររឿងហេតុដែលកើតឡើងជាញឹកញាប់ហើយដែលធ្វើឲ្យមនុស្សផ្អើលតតគ្នាជឿយ៉ាងប្រកបមកនោះគឺតាក់ទងទៅនឹងអបិយជំនឿបន្តិចលឺថាមានព្រះផុសនៅកន្លែងនេះបន្តិចលឺថាមានអ្នកមានបុណ្យឬក៏គ្រូពូកែស័ក្តិសិទ្ធិចេញមកប្រោសស័ក្តិនៅកន្លែងនោះពេលខ្លះ សូម្បីតែសត្វឬក៏រុក្ខជាតិក៏បានធ្វើឲ្យមានមនុស្សជឿភ្លុកទឹកភ្លុកដីផងដែរសត្វពស់ដែលកើតមកមានសម្បល់សកូនគោកើតមកមានក្បាលពីរឬក៏ដើមជែកមានផ្លែច្រើនខុសពីធម្មតាត្រូវគេចាត់ទុកថាគឺជាអ្នកមានបុណ្យមកចាប់កំណើតដើមឈើដែលរលំយូរហើយតែក្រោយមកសត្វតែគល់របស់វាបានធ្លាក់ចូលក្នុងរណ្ដៅហើយធ្វើឲ្យដើមរបស់វាងើបឡើងវិញបាននាំឲ្យអ្នកភូមិនាំគ្នាធ្វើបុណ្យអុជទៀនធូប ពីព្រោះតែពួកគេជឿថាមានបារមីមកសន្ធិទ្ធនៅលើដើមឈើនោះមិនត្រឹមតែប្រជាពលរដ្ឋសាមញ្ញទេតែពេលខ្លះក៏មានទាំងអ្នកកាន់សិលរួមទាំងព្រះសង្ឃក្នុងពុទ្ធសាសនាផងបាននាំគ្នាផ្អើលទៅគោរពបូជាជំនឿមិនសមហេតុផលទាំងនោះយ៉ាងក៏ក្រឹកក៏ក្រេងនេះសបញ្ជាក់ឲ្យឃើញពីភាពរវើរវាយមិនប្រកបនិយមឬក៏អាចនិយាយថា គឺជាភាពទន់ខ្សោយខាងបញ្ញានេះហើយដែលនាំឲ្យពួកគេងាយនឹងចាញ់បោកគេទាំងនៅក្នុងឆាកនយោបាយក៏ដូចជានៅក្នុងសង្គមជាទូទៅដែរជាការពិតណាស់មនុស្សគ្រប់ជាតិសាសន៍កើតមកសុទ្ធតែភ្ជាប់មកជាមួយនៅជំនឿដែលមិនអាចកាត់ផ្តាច់បាននិយាយតាមបែបផ្សេងជំនឿគឺជាដួងព្រលឹងរបស់មនុស្សការជឿឬសាសនា អរិយនេតាទៅលើវត្ថុស័ក្តិសិទ្ធិនេះដែលមានគ្រប់ទិសទីក្នុងលោកគឺជាឧទាហរណ៍ស្រាប់នៅក្នុងសង្គមខ្មែរអបិយជំនឿជាច្រើនក៏បានចាក់ឫសយ៉ាងជ្រៅទៅក្នុងសត្វមហាជនផងដែរក្នុងន័យនេះជំនឿមិនមែនជារឿងចម្លែកទេហើយជាតិសាសន៍នីមួយៗឬក៏តំបន់នីមួយៗសុទ្ធតែមានជំនឿខុសៗគ្នា ការជឿឬទស្សនកម្មផលបុណ្យបាបក្នុងព្រះពុទ្ធសាសនាក៏ជាជំនឿមួយដែរនៅកម្ពុជាពលរដ្ឋជាង 90% កាន់ព្រះពុទ្ធសាសនាប៉ុន្តែអ្វីដែលអ្នកអះអាងថាកាន់ព្រះពុទ្ធសាសនាច្រើនតែភ្លេចនោះគឺពុទ្ធឱវាទដ៏សំខាន់មួយរបស់ព្រះពុទ្ធបរមគ្រូដែលព្រះអង្គបានទូន្មានថាគេត្រូវជឿលើអ្វីមួយដោយប្រើបញ្ញាសូម្បីតែជឿលើសាសនារបស់ព្រះអង្គក៏ដោយចុះពោលគឺ មុននឹងជឿត្រូវតែពិចារណារកហេតុផលនិងរកភាពសមរម្យជាមុនសិនការជឿដោយងឿតងងុលនិងនាំដល់ការខូចប្រយោជន៍នៅក្នុងន័យនេះជំនឿមិនសមហេតុផលទាំងឡាយដែលបានកើតឡើងជាញឹកញាប់នៅកម្ពុជាហាក់បានបង្ហាញថាពលរដ្ឋខ្មែរជាច្រើនហាក់មិនគោរពតាមពុទ្ធឱវាទនោះទេក្នុងនោះក៏មានអ្នកបួសមួយចំនួនផងដែរមានហេតុផលមួយចំនួនដែលនាំឲ្យមនុស្សខ្មែរងាយលង់ទៅនឹងជំនឿមិនសមហេតុផល ទី1គឺការជឿជាក់ចេញពីទឹកចិត្តដោយសារតែអវិជ្ជាពូលគឺខ្វះបញ្ញានេះឯងទី2គឺកង្វះជំនឿចិត្តទៅលើស្ថិរភាពសង្គមទៅលើអ្នកនយោបាយក៏ដូចជាកង្វះជំនឿចិត្តលើខ្លួនឯងបានធ្វើឲ្យពលរដ្ឋខ្មែរជាច្រើននៅតែពឹងផ្អែកខ្លាំងទៅលើជំនឿសូម្បីតែជំនឿមិនសមហេតុផលក៏ដោយចុះហេតុនេះហើយបានជាពួកគេងាយនឹងត្រូវគេធ្វើអាជីវកម្មដើម្បីទាញប្រយោជន៍ ទាំងក្នុងន័យសេដ្ឋកិច្ចនិងនយោបាយអ្វីដែលគួរកត់សម្គាល់ម្យ៉ាងទៀតនោះគឺជាទូទៅច្រើនតែមានអ្នកកាន់សិលរហូតដល់អ្នកបួសក្នុងព្រះពុទ្ធសាសនាខ្លះផងគឺជាអ្នកដឹកនាំប្រជាពុទ្ធបរិស័ទឲ្យជឿលើជំនឿមិនសមហេតុផលទាំងនោះប៉ុន្តែថាពលរដ្ឋខ្មែរមានសេរីភាពពេញលេញខាងជំនឿសាសនាហើយសេរីភាពនេះទៀតសោតត្រូវបានធានាដោយច្បាប់កម្ពុជារបស់ប្រទេសប៉ុន្តែជំនឿមិនសមហេតុផល គឺជារឿងដែលគួរតែចាត់វិធានការទប់ស្កាត់ប្រព័ន្ធអប់រំទន់ខ្សោយដែលធ្វើឲ្យមនុស្សទទួលបានការអភិវឌ្ឍផ្នែកស្មារតីមិនគ្រប់គ្រាន់គឺជាមូលហេតុសំខាន់មួយប៉ុន្តែអ្វីដែលចម្លែកមួយទៀតនោះគឺសូម្បីតែអ្នកមានចំណេះដឹងជ្រៅជ្រះខ្លះរហូតដល់អ្នកមានបណ្ដាសក្ដិមួយចំនួនផងក៏នៅតែលង់នឹងជំនឿមិនសមហេតុផលនេះដែរនេះសបញ្ជាក់ឲ្យឃើញថាកង្វះធនធានខាងបញ្ញាស្មារតី គឺជាបញ្ហារួមរបស់សង្គមខ្មែរដែលគួរតែដោះស្រាយជាបន្ទាន់ការជឿដោយប្រើបញ្ញាតាមប្រពុតអវាទគឺជាទស្សនវិជ្ជាដ៏មានតម្លៃក្នុងការធ្វើសេចក្តីសម្រេចចិត្តប្រកបដោយសុភមិត្តិ